មន្តអាគមដ៏ខ្លាំងក្លាមួយប្រភេទដែលបានកត់ត្រាទុកនៅក្នុងតម្រាស្លឹករឹតនៃលទ្ធិសាសនាព្រាហ្មណ៍ដែលបណ្ដាលមានការចិតចាំតតគ្នាពីមួយជំនាន់ទៅមួយជំនាន់តាមរយៈបរិហឬគ្រូមន្តអាគមនីមួយៗហើយបណ្ដាឋានទាំងនេះល្អឬអាក្រក់គឺស្ថិតនៅលើការដឹកនាំបង្ហាត់បង្ហាញដើម្បីឲ្យប្រើប្រាស់ទៅលើផ្លូវណាមួយរួមទាំងចិត្តនៃអ្នកប្រើប្រាស់នៅអឋានទាំងនោះតែប៉ុណ្ណោះ បាទសួស្តីបងប្អូនរាល់គ្នាយប់នេះគឺខ្ញុំនិយាយរឿងពាក្យពិតនិងរឿងព្រាយបិសាចទៀតហើយបងប្អូនតែរឿងនេះសាច់រឿងនេះខ្ញុំបានមកពីបងប្អូនប្រុសម្នាក់បងប្អូនហើយដែលគាត់ជួបផ្ទាល់ហើយក៏ឃើញទស្សនភាពផ្ទាល់ហើយអឺក៏ប៉ុន្តែសាច់រឿងនេះខ្ញុំស្ដាប់គាត់និយាយបានបន្តិចឯងមកតែខ្ញុំយកបញ្ចេញមកបញ្ចូលឲ្យកាន់តែខ្លាចទៀតខ្ញុំគិតថាខ្ញុំឲ្យរឿងនេះដល់7 8លើ10បងប្អូនអរគ្នាអញ្ចឹងណាOK ឥឡូវចេះដល់សាច់រឿងបែបណាយើងទៅស្ដាប់ទាំងអស់គ្នាបងប្អូន បងប្អូនអឺមានគ្រួសារមួយគាត់នៅនឹងផ្ទះរបស់គាត់ហ្នឹងគឺមានដើមឈើដើមកោបងប្អូនស្គាល់ដើមកោហ៎បាទដើមកោមួយគឺធំមែនទែនធំប្រហែលជា2អោបឯណោះ2អោបគ្នាបានអស់អញ្ចឹងបងប្អូនគ្នាគឺធំខ្លាំងមែនទែនដល់ពេលអញ្ចឹងហើយអាកាសពេលដែលយប់ឡើងឈានជុំមកដល់ខ្ទង់ម៉ោង10 11 12ហ្នឹងចាប់ផ្ដើមពេញលេងហើយចាប់ខំឃើញមានភ្លើងដូចភ្លើងអាដូចភ្លើងជាគៀងអញ្ចឹងណាភ្លើងភ្លើងហោះអញ្ចឹងណាហោះចូលដើមឈើហ្នឹងហោះចូលដើមឈើហ្នឹងរាល់យប់ ដល់ពេលឃើញរយប់ទៅស្រាប់តែថ្ងៃមួយបងប្រុសម្នាក់ហ្នឹងគាត់បានក្រោកមកគាត់ក្រោកមកនោមពេលយប់អញ្ចឹងណាដល់ពេលគាត់ក្រោកមកភ្លាមគាត់ស្រឡឹងមើលទៅកន្លែងចិត្តដើមកោហ្នឹងឯងអញ្ចឹងណាហើយប៉ះថ្ងៃហ្នឹងខែភ្លឺទៀតបងប្អូនអ្នកគ្នាអញ្ចឹងណាថ្ងៃច័ន្ទពេញបរមីអញ្ចឹងណាខែភ្លឺអញ្ចឹងណាគាត់ថាស្រាប់តែឃើញមនុស្សស្រីគាត់ប៉ាស្មានថាមនុស្សស្រីសក់វែងសក់វែងណាសក់វែងខ្លាំងណាគេថាហួសហួសគូនបន្តិចណាហ្នឹងហ្នឹងបងប្អូនត្រង់ក៏ផ្លូវហ្នឹងឯង ហើយក៏ឈោឈោហើយកញ្ចក់ដៃវែងវែងចេះកញ្ចក់ដៃវាវិញហើយហើយឈុតខ្មៅឈុតដែលយឺតយាយដូចរ៉ូបអញ្ចឹងណាបាទហ្នឹងហើយដល់ពេលដែលគាត់ឃើញអញ្ចឹងហើយគាត់គិតថាអត់ភ័យទេដោយសារតែគាត់តាំងចិត្តថាអត់ភ័យហើយគាត់ថាអត់ខ្លាចទេអញ្ចឹងណាហ្នឹងហើយដោយសារគាត់គាត់ហើយព្យាយាមគាត់អត់ជឿខ្លួនឯងគឺព្យាយាមថាគាត់ប្រើភ្នែកដល់ពេលគាត់បងឲ្យឈោនោមបដាគាត់មើលបដាហើយគាត់កាន់តែច្បាស់ទៅច្បាស់ទៅដល់ពេលកាន់តែច្បាស់ទៅច្បាស់ទៅហើយគាត់ក៏ឡើងមកលើផ្ទះដីធម្មតាវិញចាស់បងប្អូនស្អែកឡើងស្អែកបន្តគឺមានតាចាស់ម្នាក់ហ្នឹង គាត់គាត់បានដើរកាត់មុខផ្ទះកូនហ្នឹងដល់ពេលដើរកាត់មុខផ្ទះកូនហ្នឹងហើយកូនហ្នឹងក៏បានសួរតានឹងថាតានៅនេះមានអីមែនបានកូនចៅឃើញណាឡើងតែឃើញភ្លើងហោះចូលដើមកូនហ្នឹងហើយគាត់ក៏ទះស្មាថាហើយមិនដឹងទេហ្នឹងហើយដើមហ្នឹងល្បីណាហើយនៅស្រុកភូមិហ្នឹងអ្នកណាជិះកាត់ហ្នឹងក៏ខ្លាចដែរគេគេលោកបន្លាចដែរពេលខ្លះឃើញស្រស់ស្រស់ពេលខ្លះឃើញភ្លើងហោះភ្លើងហើតានឹងកថាកនៅនឹងជាង60 70ឆ្នាំហើយគិតឡើងឆ្អិនទៅហើយតាំងពីតាំងពីតូចមកម្លេះអញ្ចឹងគាត់អត់មានអ្វីត្រូវខ្លាចរបស់គាត់ទេអញ្ចឹងណាហ្នឹងហើយ ដល់ពេលអញ្ចឹងហើយតានឹងគាត់និយាយថាជានៅតែមានថ្ងៃណាមួយគាត់កាប់ដើមនឹងចោលទេណែគាត់និយាយស្ដីអញ្ចឹងណាហ្នឹងហើយហើយពេលបន្ទាប់ប្រហែលថ្ងៃចប់គឺគាត់បានកាប់ដើមនឹងមែនគាត់កាប់ដើមកោហ្នឹងកាប់ដើមនឹងមែនដល់ពេលគាត់ថាល្បីពេកលងបន្លាចពេកឃើញស្រស់ស្រស់ពេលខ្លះក៏ឃើញឈរនៅក្រោមដើមកោនឹងទៅហើយពេលខ្លះក៏ឃើញអង្គុយឈ្ងងបុកជាងទៅនៅក្រោមនឹងជាងទៅអញ្ចឹងណាហើយស្ដែងស្ដីពេលខ្លះក៏លោកបន្លាចនេះជីកាត់រត់ម៉ូតូដប់អីចិត្តចិត្តនឹងលោកបន្លាចខ្លាំងមែនទែន ហើយតានឹងក៏គាត់ខឹងហើយលោចៅគាត់ផងគាត់ខឹងហើយលោកគ្រួសារគាត់ផងពេលដែលគាត់ខឹងជាងទៅគាត់ក៏បានទាញបថៅទាញកបិតហ្នឹងយកទៅកាប់ដើមកោហ្នឹងដើម្បីរំលំចោលបងប្អូនអញ្ចឹងណាដល់ពេលបន្ទាប់ពីគាត់កាប់ដើមឈើនឹងរួចហើយបងប្អូនដឹងមានអីកាត់ឡើងអត់រយៈពេលខ្ទង់ប្រហែលបាក់មួយអាទិត្យទេមិនយូរទេជាងមួយអាទិត្យហ្នឹងស្រាប់តែគាត់ហ្នឹងដើរលេងរួចស្រាប់តែគាត់ដើរលេងរួចណាដល់វារន្ធត់ណាតែគាត់កាប់ដើមកោនឹងហើយគាត់ដើរលេងរួចស្រាប់តែគាត់ឆ្ងល់ឆ្ងល់ហើយគាត់ទៅរកគ្រូមើល រកគ្រូមើលអ្នកណាគេក៏មើលឃើញថាប៉ះរបស់គេប៉ះពាល់ផ្ទះកសបែងគេអីធ្វើលើគេអញ្ចឹងណាពីនលើគេអញ្ចឹងណាហើយទោះបីចតានឹងខំធ្វើមិនក៏អត់បាត់ទេខំសែមព្រេងមិនខំរៀបមិនតាមគ្រូរបស់គេរៀបក៏អត់បាត់ដែររហូតដល់សប្តាហ៍ថ្ងៃជើងគាត់នឹងកាន់តែស្វិតទៅស្វិតទៅកាន់តែទុយទុយទុយទៅរហូតដល់ដើរលេងរួចហ្មងទៅជាស្វិតដៃស្វិតជើងបងប្អូនអញ្ចឹងណាជើងគាត់មកក្រុមគឺស្វិតបដ ாய் ទាំងតែមនុស្សល្អជាសោះបងប្អូនគាត់មើលហើយមិនពេទ្យឆ្ងល់ងាប់ទៅហើយទេយកទៅពេទ្យពេលពិនិត្យមើលអត់មានឃើញរោគស្អីផងមិនក៏ត្រូវអញ្ចឹងឥឡូវពេទ្យស្រាយឆ្ងល់បាននេះវាអពុទ្ធហេតុទេណា បងប្អូនអរគ្នាដល់ពេលអញ្ចឹងហើយអឺចាប់ពីតានឹងឈឺរហូតអត់បាត់អត់អីទេដល់ពេលអញ្ចឹងហើយអាតែអាដើមឯថាកាប់ហើយហ្នឹង គាត់យកទៅធ្វើតុអង្គុយណាតុអង្គុយនៅផ្ទះគាត់អីអីគាត់ឲ្យគាត់កូនចៅគាត់អង្គុយពេញហ្នឹងអញ្ចឹងទៅធ្វើធម្មតាដោយអត់មានរឿងអីកាត់ឡើងបងប្អូនដឹងហើយកាប់ផ្ទះគេហើយយកផ្ទះគេទៅអង្គុយលើទៀតបងប្អូនរហូតដល់សប្តាហ៍នេះគឺមិនទាន់ជាទេអញ្ចឹងណាបងប្អូនគឺភាពជិះអាតេះធម្មតាគឺមិនទាន់បានជាសះស្បើយពីជំងឺរបស់គាត់ទេនៅតែអញ្ចឹងហើយមានតែស្វិតអីហ្នឹងស្វិតជើងហ្នឹងមិនអីដើររួចបងប្អូនអញ្ចឹងសាច់រឿងមួយនេះគឺចង់បញ្យល់ប្រាប់បងប្អូនទាំងអស់គ្នាថាដើមឈើនីមួយៗគឺជាជំរករបស់ពុរិបិសាចបងប្អូនទីណាមានទឹកទីនឹងមានត្រីទីណាមានព្រៃទីនឹងមានព្រាយដោយពេលចាស់លោកពូប្រមាថនេះគឺមិនខុសទេបងប្អូនក៏ប៉ុន្តែមុននឹងទេសដែលខ្ញុំស្រាវជ្រាវខ្ញុំរៀននេះបងប្អូនអឺក៏ប៉ុន្តែពួកហ្នឹងមនុស្សយើងក៏ថាមាន1លានចោះពួកហ្នឹងមិនមែនមានច្រើនជាងមនុស្សយើងទេណាមាន4ទៅ5 6លានឯណោះគឺកើតតាំងពីសម័យបុរមបុរាណកាប់ស្លាប់គ្នាមកតាំងពីអើយនឹងមកគឺរហូតដល់សពថ្ងៃញៀននឹងមិនទាន់តណាទេអញ្ចឹងវានៅតែតោលហើយគឺអមនុស្សគឺច្រើនសម្បើមណាស់អញ្ចឹងជាមនុស្សយើងទៀតបើសិនជាមនុស្សយើងបានឃើញបងប្អូនទាំងអស់គ្នាបើសិនមនុស្សមនុស្សយើងមើលឃើញវិញណាបងប្អូនគឺចង់ប្រាប់ថាអាដើមតនាកចិនណាដើរទៅតាណាកចិនគេដើរទៅតាណាកចិនគេអញ្ចឹងបើខ្ញុំប្រាប់ថាបើសិនជាបងប្អូនឃើញដើមឈើធំធំធំជាកុំឈប់បន្តនោមឬក៏កុំនោមដាក់ដើមឈើហើយកុំឲ្យសុំឲ្យនោមហើយសុំឯងដូចថាបងអើយបងឧទាហរណ៍សុំមនុស្សបងអើយបងខ្ញុំសុំអាអានោមដាក់ទេបងឯងបន្តិចឧទាហរណ៍សុំមនុស្សឧទាហរណ៍ណាអើអាណាគេអោយឯងនោមដាក់ទេគេអើតែគ្នាដើមឈើក៏ដោយបើសិនជាយើងឃើញយើងកុំឲ្យនោមដាក់ដើមឈើហ្នឹងយើងសុកចិត្តនោមដាក់ព្រៃទៅណាព្រៃស្ដុកវាអីហ្នឹងវាមិនណាមានអីទៅនឹងវាអត់មានទេអញ្ចឹងបើយើងនោមទៅនោមចោលអត់អីទេធម្មតាលេងដើមឈើធំធំលេងលាត់ដបហ្មងនោមនោមអញ្ចឹងហ្មងអញ្ចឹងគាត់ថាពេលខ្លះបងប្អូនអត់ផ្លៃទេពេលខ្លះបងប្អូនមានធ្លាប់នោមហើយជាច្រើនលើកច្រើនសារដល់សារបងប្អូនអត់ដឹងវាអត់សូវអីទេបងប្អូនដឹងហើយពេលខ្លះអត់សូវអត់សូវអត់ដឹងក៏ក៏ធ្វើដែរធ្វើទុកដែរពេលខ្លះបងប្អូនឡើយញើខ្លួនអស់កម្លាំងហើយពេលខ្លះឡើយថប់ថប់ទ្រូងដល់បងប្អូនអត់ដឹងទេតែថាពីមុនមកយើងធ្វើឲ្យខ្លះយើងដឹងដើមឈើយើងអត់ដែលលឿនអញ្ចឹងអញ្ចឹងហើយបងប្អូនវាអត់អត់អត់ខ្វះទេភេកច្រើនរបបព្រាវិស័យហ្នឹងតោងទៀមយើងហើយអញ្ចឹងអ្វីដែលយើងអាចទៅបានស្រោចទឹកលើករិស័យឡើងចាក់ទឹកថ្ងៃកណើតឲ្យគ្រូគេមើលឲ្យឬក៏ឲ្យលោកស្រោចទឹកឲ្យអាហ្នឹងជាឲ្យធូរអញ្ចឹងណាតែបើសិនចាប់វិស័យទៅខ្ញុំផ្ដាំឃើញដើមឈើហើយកុំកាប់បំផ្លាញព្រៃឈើចូលរួមថែរក្សាវីដេអូដូចវីដេអូអប់រំមួយដែរអញ្ចឹងចូលរួមថែរក្សាថែរក្សាព្រៃឈើទាំងអស់គ្នាហើយកុំឈប់ម៉ូតូនោមផ្ដេសផ្ដាស់បងប្អូនខ្មែរយើងចាញ់ថៃត្រង់មួយយ៉ាងត្រង់ថាអញ្ចឹងបងប្អូនក៏ពិតទៅខ្ញុំសូមសរសើរលើកជាងខាងថៃវិញណាប៉ុន្តែបងប្អូនស្ដាប់នៃខ្ញុំឲ្យយល់បងប្អូននឹងយល់ហើយហើយខ្ញុំក៏ចង់ឲ្យបងប្អូនល្អទាំងអស់គ្នាដែរពួកថៃសូម្បីតែវាឡើងលើផ្ទះវាក៏វាគោរពវាដេកក៏វាគោរពដើមឈើធំធំវាចុះទៅលើម៉ូតូឃើញវាថ្វាយអង្គប់ឲ្យធុកសែនព្រេងណែលយណាអឺថាខ្មែរយើងគេដើមឈើធំលេងលាត់មកនោមបណ្ដោយអានេះមិនថាសើចយំបងប្អូនខ្មែរយើងទេសាធុកទៀនវីដេអូនេះគឺអប់រំណាអប់រំឲ្យចេះស្រឡាញ់ព្រៃឈើឲ្យចេះធ្វើឲ្យត្រឹមត្រូវបងប្អូនបើបងប្អូនមើលរឿងគេហៅថាអឺវិជាសាស្ត្របើខាងវិជាសាស្ត្រកាលណាដែលយើងកាប់ផែនព្រៃឈើមិនអស់ព្រៃឈើទៅមិនប្រទេសយើងក្តៅក្តៅហើយផែនដីហ្នឹងគឺចាប់ផ្ដើមឆេះវាអត់មានគេហៅថាអ្វីទប់ទល់ខ្យល់ទប់ទល់នឹងកម្ដៅភ្លើងទប់ទល់នឹងខ្យល់អីបានអញ្ចឹងនេះវាអស់ព្រៃឈើគឺអញ្ចឹងប៉ុន្តែរឿងអបិយជំនឿក៏បុកផ្សំជាមួយព្រៃឈើដែរបងប្អូនតោះនេះគាត់ថាអបិយជំនឿដើមឈើមានមនុស្សណោះមានវិញ្ញាណអាក្រក់ឬក៏ញាណបិសាចឬក៏ញាណពួកនឹងនៅកាលណាដែលគេនៅហើយដល់យើងទៅកាប់បំផ្លាញគេណាធ្វើម៉េចទៅមិនគេមិនធ្វើទុកយើងមិនគេមិននៅជាមួយខ្លួនយើងឬក៏គេមិននៅជាមួយគ្រួសារយើងអាមូលហេតុនឹងឲ្យបានថាបងប្អូនកុំឲ្យសោះណាធ្វើកិច្ចអីមុននឹងកាប់ដើមឈើណាបើអាចបានរកគ្រូឬអីមកបើថាដើមឈើវាទើសពេលតិចត្រូវកាប់ចេះអានឹងយើងកាប់ទៅមិនអីទេតែបើថាបើមុំមុំអីកុំកាប់ផ្ដេសផ្ដាស់ប្រយ័ត្នមានរឿងមានរ៉ាវហើយជាពិសេសគឺដើមឈើធំធំនឹងមកបើបជាអានេះអានេះអានេះកាប់អានេះឲ្យគេកាប់មិនសោះអីទេតែអាយើងអ្នកកាប់អាយើងអ្នកកម្មករគេជួលលុយយើងអាបែងកាប់ឈើតែឲ្យលុយ10ម៉ឺន20ម៉ឺនអានោះកាប់40ម៉ឺនហ្នឹងទៅកាប់ធ្វើទុកអានោះឯងគ្រួសារនោះឯងអានោះលកម្មលកុសទៅវិញទើសគ្នាប្តីពុនប្រពន្ធឃើញមុខប្តីជាប្តីប្តីឃើញមុខពន្ធជាប្រពន្ធនិរមទើសគ្នាវល់វិញនឹងរសារពួកព្រាវិសាចតោងទៀមនឹងឯងអញ្ចឹងណាចឹងគាត់ថាយើងក៏បំផ្លាញយើងជួលរួមថែរក្សាទាំងអស់គ្នាបងប្អូនទុកផ្ទះឲ្យគេបាននៅផងអញ្ចឹងណាអានេះគឺអាវីដេអូបញ្យលណាបញ្យលនៃបងប្អូនបានយល់នឹងវីដេអូមួយនេះអញ្ចឹងសាច់រឿងនេះគឺខ្ញុំចង់បញ្ចប់ទៅត្រឹមនឹងឯងបងប្អូនគឺខ្ញុំមិនចង់បានរៀបរាប់ពេលឆ្ងាយប្រហែលទេបងប្អូនប៉ុន្តែសូមបងប្អូនធ្វើតាមឬក៏ចូលរួមថែរក្សាព្រៃឈើទាំងអស់គ្នាហើយខ្ញុំចង់បន្ថែមទៅលើនឹងបន្តិចបងប្អូនឲ្យបានស្ដាប់ទាំងអស់គ្នាណាបងប្អូនបងប្អូនបងប្អូនដូចខ្ញុំបាននិយាយមិញអញ្ចឹងបើសិនជាយើងមើលឃើញងាកទៅតារាក៏ខ្មោចងាកទៅតារាក៏ខ្មោចដែរអញ្ចឹងមូលហេតុយើងហើយយើងធ្វើអីឲ្យចេះខ្មាច់ឲ្យចេះខ្មាស់ខ្មោចផងបងប្អូនមិនថាបងប្អូនធ្វើការធ្វើងារអ្វីកុហកភូតភោគេលួចឆក់ប្លន់គេអាហ្នឹងក៏ដូចកុហកយើងកុហកគេបានតែកុហកខ្មោចព្រាវិស័យដែលពួកនឹងគេមើលទេវតារកអរិយហ្នឹងគេមើលឃើញក៏គេមិនជឿយើងដែរគេក៏គេដឹងពីចរិតរបស់យើងក៏ក៏មិនល្អដែរបងប្អូនអញ្ចឹងយើងចូលរួមកម្មសច្ចៈទៀងត្រង់កុំកុហកភូតភោកុំលួចឆក់ប្លន់ឬក៏អាចបានកុំធ្វើអ្វីផ្ដេសផ្ដាស់បងប្អូនឲ្យចេះខ្មាស់ខ្មោចផងអញ្ចឹងណាធ្វើអ្វីមួយក៏ដោយអញ្ចឹងណាដូចពាក្យប៉ះចាស់លោកពលវាអត់ខុសទេបងប្អូនទាំងអស់គ្នាអញ្ចឹងវីដេអូនេះខ្ញុំនិយាយតែប៉ុណ្្នឹងឯងអរគុណច្រើនសូមអរសម្រាប់ការតាមដាន។